ថ្ងៃនេះរៀងប្លែកបន្តិចហេមិនប្លែកមកបន្តិចទេប្លែកមកទៅហឹងប្រោយបើរត់ដងចេញតែហ្គេម Mobile Legends ឥឡូវមកចេញ 8 Ball Pool ដោយសារតែជួបរឿងចម្លែកមើលបាត់ដងនេះរត់ដងអត់ឃើញទេដល់វាអត់ដឹងថាគេកើតយ៉ាងអត់ខ្ញុំវាកៀងអញ្ចឹងមើលណាគេលេង 8 Ball Pool មាន កៀងអញ្ចឹងរត់ដងអត់ឃើញទេឃើញអត់ឃើញតែក្របហើយនឹងព្រួយតែបាត់ដងអីអាណាគេលួចដងឯងខានចូលលេងប្រហែលមួយអាទិត្យសោះបុកបានអីបានធម្មតាតែអត់មានដងអាណាគេយកដងខ្ញុំទៅណាអីនេះមើលបុកដូចអីយកខ្យល់បុកមិនទេខ្ញុំដឹងថាចេញវីដេអូនេះគ្មានអ្នកមើលទេព្រោះហ្គេមសូវមានអ្នកពេញនិយមលេងតែវារឿងចម្លែកពេកជាអាចង់ចែកម្លែកឲ្យឆ្ងល់សួរអ្នកគ្នាមានអាហ្នឹងវាកើតស្អីគេបានបាត់ដងយ៉ាងនេះដងអស់សុពលភាពទេអីដងដូចខ្ចីគេទេឲ្យបានបាត់ដងយ៉ាងនេះហេតុតែយើងលេងអត់បុកលុយអត់អីគេលួចយកដងយើងទៅវិញបាត់ពិតជាពហុ gamer មែន game ស្អីក៏លេងកើតដែរតែគ្រាន់លេងមិនខ្លាំងតែប៉ុណ្ណឹងមើលខ្ញុំបុកលេងលេងនេះបុកគីឡូបែបបតបតអញ្ចឹងណាគីឡូស៊ីបានអឺអ្នកអត់ចេះលេងដូចគ្នាប៉ះគេចេះលេងគ្មានបានបុកអីមកឈើទេគេបុកដាច់មកឈើប្រោយអសកូនខ្មៅមួយបុកប៉ះហើយប្រោយវាមិនដែលមិនចូលទេនៅមាត់លោយហ្នឹងឈ្នះហើយតបាយបាយ។